លោកចឹកសុកនិមប្រធានសមាគមអ្នកវិតម្លៃនិងភ្នាក់ងារអចលនវត្ថុកម្ពុជាបានប្រាប់ទូរទស្សន៍ព័ត៌មានBTV នៅថ្ងៃ8តុលាឆ្នាំ2023ថាបើទោះបីជាស្ថិតនៅក្នុងវិបត្តិកូវីដ19យ៉ាងណាក្តីលោកក៏សង្កត់ឃើញថាគម្រោងសាងសង់នៃការបើកលក់ដំណើរឋាននៅតែបន្តមានជាពិសេសការសាងសង់គម្រោងថ្មីៗដោយសារតែតម្រូវការដំណើរឋាននៅតែមានជាពិសេសអតិថិជននៅក្នុងស្រុកមានជីវភាពមធ្យម ប្រើឲ្យប្រជាជនគាត់នៅតែបន្តកម្មភាពចរន្តនៅក្នុងការទិញលក់នៅក្នុងវិស័យអចលនវត្ថុដដែលចា៎ទីទីទៀតការដែលយើងមើលឃើញទីផ្សារនៅក្នុងស្រុកនៅតែបន្តមានតម្រូវការដែរនៅក្នុងវិស័យអចលនទ្រព្យអញ្ចឹងទោះបីជាមិនមានបរទេសក៏នៅតែបន្តធ្វើការងារគាត់ណែវាជាផ្នែកមួយនៃការវិនិយោគអញ្ចឹងធ្វើឲ្យអាកំណើនឬក៏ទំហំនៃសេដ្ឋកិច្ចហ្នឹងវាមិនធំទេចា៎ ទាក់ទងទៅនឹងកំណើននៃតម្រូវការលំនៅឋានទីដែរលោកជំទាវកាំងណៃគួយអគ្គនាយិកាក្រុមហ៊ុនអចលនទ្រព្យណាថា Resident បានដឹងដែរថាក្រុមហ៊ុនមានផែនការត្រៀមបើកលក់គម្រោងថ្មីមួយទៀតបន្ថែមទៀតទៅលើទំហំផ្ទៃដីប្រាំពីរហិកតានៃគម្រោងអភិវឌ្ឍន៍រួមលើផ្ទៃដីសរុបជាង2រហិកតាដែលមានគេហដ្ឋានជាច្រើនប្រភេទដូចជាវីឡាភ្លុះវីឡាកូនកាត់វីឡាឃីងវីឡាខ្វីននិងប្រភេទ Shop House បន្តពីទទួលបានការគ្រប់គ្រងយ៉ាងខ្លាំង
់ក្រុមហ៊ុនបានលក់ចេញបាន 100% ដែលវាបានឆ្លុះបញ្ចាំងពីតម្រូវការលំនៅឋានដូចជា Villa Plus, Villa កូនកាត់, Villa King, Villa Queen និងប្រភេទ Shop House នៅមានចាក់ព័ន្ធនឹង COVID យើងដឹងបងប្អូនគ្នាវាបាត់ COVID ហ្នឹងវាធ្វើឲ្យសេដ្ឋកិច្ចអ្នកមួយចំនួនវាហៀងប្រហែលដែរប៉ុន្តែខ្ញុំជឿថាបើសិនជាគាត់មានបំណងពិតមែននឹងចង់ទិញផ្ទះឬក៏នៅត្រូវតម្លៃផ្ទះគឺក្រុមហ៊ុនគាត់អាចថាមានការងាយស្រួលក្នុងការបង់ប្រាក់ឬក៏ក្នុងការបញ្ចុះតម្លៃអីមួយអញ្ចឹងណាដើម្បីជួយជំរុញឲ្យគាត់ទិញហើយក៏ឡងមកនៅមួយខែនេះវិបត្តិ COVID ហ្នឹងក៏វាមានការប៉ះពាល់ខ្លាំងដល់ក្រុមហ៊ុនខ្ញុំដែរក្រុមហ៊ុនខ្ញុំនៅតែលក់បានដូចដើមអញ្ចឹងណាអញ្ចឹងខ្ញុំជឿថាគឺស៊ីសងនៅលើអ្វីដែរដូចថាគាត់ច្បាស់លាស់អត់ក្នុងការគាត់ទិញឬក៏មិនទិញហើយនឹងការបង់ប្រាក់ដែលយើងប្រគល់ជូនទៅឲ្យពួកគាត់Natha Resident ត្រូវបានបង្កើតឡើងនៅឆ្នាំ2018បើទោះបីជាមានរយៈពេលខ្លីក៏ដោយក៏ក្រុមហ៊ុននេះបានបញ្ចប់គម្រោងទី1ជាស្ថាបនិកនៃការសាងសង់និងលក់ចេញ 100% នៅដើមឆ្នាំនេះដោយមានការគាំទ្រពីអតិថិជនយ៉ាងច្រើនលើសលប់ក្រុមហ៊ុននេះក៏បានដាក់ចេញនូវគម្រោងថ្មីជាគម្រោងទី2 Double Lavat ដែលនឹងបើកលក់ជាផ្លូវការចាប់ពីថ្ងៃ23រហូតដល់ថ្ងៃ25តុលានេះដែលមានទីតាំងនៅលើផ្លូវជាតិលេខ2សង្កាត់ព្រៃកំពឹសខណ្ឌដង្កោរាជធានីភ្នំពេញ